ជំរាបសួរបងប្អូនជំរុំចិត្តទីគោរពថ្ងៃនេះគឺជាថ្ងៃពុទ្ធ12កើតខែមិញឆ្នាំវងអត្តសៈពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី8ខែកុម្ភៈគ្រិស្តសករាជ2017នៅពេលនេះនាងខ្ញុំយូចាន់ធានីសូមអញ្ជើញបងប្អូនជំរុំចិត្តតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅ លោកសំរងស៊ីបានរំលឹកថាលទ្ធផលនៃការបោះឆ្នោតឆ្នាំ2013បានធ្វើឲ្យលោកហ៊ុនសែនធ្លាក់ទឹកចិត្តយ៉ាងខ្លាំងលោកនាយនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រម្នាក់សេការខ្មែរបានលើកឡើងឲ្យដឹងថាថ្មីៗនេះលោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិបានរំលឹកថាលទ្ធផលនៃការបោះឆ្នោតឆ្នាំ2013បានធ្វើឲ្យលោកហ៊ុនសែនធ្លាក់ទឹកចិត្តយ៉ាងខ្លាំងលោកសំរងស៊ីបានបញ្យល់ថាលោកហ៊ុនសែនដែលជាប្រធានគណ
ដោយនេះពួកគេបានប្រើប្រាស់អំណាចទាំងបំពេញច្បាប់ដើម្បីគៀបសង្កត់លើគណៈបកជំទាស់លោកសំរងស៊ីបានពន្យល់ថាបញ្ហាច្រើនស្កេសស្កាស់នៅក្នុងសង្គមគឺជារបបប្រជាពលរដ្ឋអចំនឿចិត្តលើការដឹកនាំប្រទេសរបស់ក្រុមអ្នកដឹកនាំបច្ចុប្បន្នហើយក៏បដូរមកគ្រប់គ្រងគណៈបកសង្គ្រោះជាតិដែលស្អាតស្អំនិងមានសមត្ថភាពពេញលេញ ប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបានបញ្ជាក់ថាគណៈបកសង្គ្រោះជាតិបានតេញការគ្រប់គ្រងពីប្រជាពលរដ្ឋដោយដាក់ចេញនូវគោលនយោបាយល្អៗសម្រាប់ដឹកនាំប្រទេសនិងការធ្វើកំណែទម្រង់លើវិស័យសំខាន់ៗដែលអាចធានាថាសេដ្ឋកិច្ចនិងសង្គមកម្ពុជាមានភាពប្រសើរឡើងដែលអាចធានាដល់ដំណើរការអភិវឌ្ឍប្រទេសកម្ពុជាប្រព្រឹត្តទៅដោយជឿនលឿនតម្លាភាពយុត្តិធម៌និងសមត្ថភាពជាដើមដែលទាំងនោះជាសក្តីពងប្រាថ្នារបស់ប្រជាព
ពីសេសបញ្ហាអំពើពុករលួយអយុត្តិធម៌និងភាពក្រីក្រឲ្យបានឆាប់និងមានប្រសិទ្ធភាពដើម្បីតេទៀងការគ្រប់គ្រងពីប្រជាពលរដ្ឋហើយបញ្ឈប់រាល់សកម្មភាពធ្វើទុកបុកម្នេញលើគណៈបច្ចុប្បន្នលោកសំរាំងស៊ីបានបន្ថែមថាប្រជាពលរដ្ឋខ្មែរបច្ចុប្បន្នមានការយល់ដឹងច្រើនដោយនេះពួកគាត់អាចយល់បានថាជំរើសណាមួយល្អដែលនោះគឺគណៈបក្សសង្គ្រោះជាតិនិងឈ្នះការបោះឆ្នោតតាមរយៈការគ្រប់គ្រងរបស់ប្រជាពលរដ្ឋកាន់តែច្រើនឡើងច្រើនឡើង គណៈបក្សសង្គ្រោះជាតិត្រៀមរៀបចំអ្នកសង្កេតការណ៍បោះឆ្នោតលោកអ្នកនេះជាទីមេត្រីបើយោងតាមគេហទំព័រភ្នំពេញប៉ុស្តិ៍បានចុះផ្សាយឲ្យដឹងថាបន្ទាប់ពីរៀបចំបេក្ខជនឃុំសង្កាត់ជាង 20,000 ដុល្លារនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈការថ្លែងទៅកាន់សមាជិកនិងសកម្មជននៅក្នុងខេត្តក្រចេះកាលពីថ្ងៃអាទិត្យលោកកឹមសុខាប្រធានស្ដីទីនៃគណៈបក្សសង្គ្រោះជាតិបានអំពាវនាវទៅសមាជិករបស់ខ្លួនមិនឲ្យឈ្លោះប្រកែកជាមួយនឹងអ្នកដទៃដោយសារតែគណៈបក្សសង្គ្រោះជាតិមានការងារច្រើនដែលត្រូវធ្វើសម្រាប់ការបោះឆ្នោតនាពេលខាងមុខដូច្នេះគណៈបក្សសង្គ្រោះជាតិមិនមានពេលឈ្លោះជាមួយនឹងអ្នកដទៃទេ លោកកឹមសុខាបានអះអាងថាបន្ទាប់ពីបញ្ចប់បញ្ជីឈ្មោះបេក្ខជនឃុំសង្កាត់គណៈបកនឹងជ្រើសរើសអ្នកសង្កេតការណ៍បោះឆ្នោតផងដែរលោកកឹមសុខាបានបញ្ជាក់ថាយើងត្រូវតែជ្រើសរើសភ្នាក់ងារសង្កេតការណ៍ជាង 40,000នាក់ហើយយើងត្រូវតែធ្វើវគ្គបណ្ដុះបណ្ដាលឲ្យពួកគេយល់ច្បាស់ដូច្នេះលោកសុំថ្លែងជាដដែលថាយើងមានការងារច្រើនណាស់ដែលត្រូវធ្វើយើងមិនមានពេលឈ្លោះជាមួយនឹងនរណាទេយើងបន្តឈ្មោះទៅរកការបោះឆ្នោត លោកកឹមសុខាបានបន្ថែមថាការរៀបចំបញ្ជីបេក្ខជនបោះឆ្នោតឃុំសង្កាត់ជាង 20,000 នាក់ដើម្បីប្រកួតប្រជែងនៅក្នុងការបោះឆ្នោតឃុំសង្កាត់ថ្ងៃទី 4 មិថុនាគណៈបក្សសង្គ្រោះជាតិបានចាប់ហើយអ្នកនាំពាក្យគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតក៏ជួបលោកហងពុធាបានថ្លែងថាក៏ជួបស្វាគមន៍ចំនួនច្រើននៃអ្នកដែលសង្កេតការបោះឆ្នោតដែលជ្រើសរើសដោយគណៈបក្សលោកបានបន្ថែមថាមានការិយាល័យបោះឆ្នោតជាង 20,000 ការិយាល័យដូច្នេះអ្
Local ปัญญานิยมประฏิบัติในองค์การคอมเฟรสได้ជាអង្គការខ្លមើកការបោះឆ្នោតបានថ្លែងថាបើទោះបីជាគណៈបញ្ញយោបាយនៅសង្គមស៊ីវិលដាក់អ្នកសង្កេតការច្រើនតាមការិយាល័យបោះឆ្នោតក៏ដោយក៏មិនអាចធានាថាលទ្ធផលនៃការបោះឆ្នោតអាចយុត្តិធម៌បានដែរដោយលោកថាការដាក់អ្នកសង្កេតការគ្រាន់តែដើម្បីសង្កេតលើដំណើរការបោះឆ្នោតប៉ុណ្ណោះប៉ុន្តែលទ្ធផលអាស្រ័យទៅលើការរាប់សន្លឹកឆ្នោតរបស់កោជបលោកបញ្ញាបានបន្តថាចំនួនអ្នកសង្កេតការមិនសំខាន់ទេសំខាន់គឺកោជបឥឡូវនេះយើងទីមទីឲ្យកោជបមានដំណាភាពនៅពេលរាប់សន្លឹកឆ្នោតនៅពេលបោះឆ្នោតដើម្បីឲ្យយើងមានការរាយការណ៍ពីការបោះឆ្នោតការរាប់សន្លឹកឆ្នោតសំស្របលោកកុលបញ្ញាបានបញ្ជាក់ថាខំហ្វ្រែកំពុងពិភាក្សាជាមួយនឹងអង្គការដតីទៀតដើម្បីដាក់អ្នកសង្កេតការជាង 20,000នាក់សម្រាប់ការបោះឆ្នោតឃុំសង្កាត់នេះដើម្បីធានាថានៃការិយាល័យបោះឆ្នោតនីមួយៗត្រូវតែមានអ្នកសង្កេតការម្នាក់មកពីអង្គការសង្គមស៊ីវិល លោករងឈុនប្រកាសលាឈប់ពីកោជបប្រសិនបើបកប្រឆាំងត្រូវរំលាយ លោកអ្នកនាងជាទីមេត្រី ងារមកអែព័ត៌មានពីគេហទំព័រវិទ្យុអាស៊ីសេរីបានចុះផ្សាយឲ្យដឹងថាអតីតប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យប្រកាសជំហរលាឈប់ពីគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតកោជបពេលណាគណៈបកប្រឆាំងពិតជាត្រូវបានបកកាន់អំណាចរំលាយចោលមែន គម្រងលាឈប់របស់អតីតអ្នកធ្លាប់តស៊ូមតិដើម្បីសិទ្ធិសេរីភាពឲ្យកម្មករផងនិងគ្រូបង្រៀនផងរូបនេះស្របពេលសមាជិកសភារបស់បកកាន់អំណាចកំពុងធ្វើវិសោធនកម្មមេត្រា 1 ចំនួននៃច្បាប់ស្តីពីគណៈបកនយោបាយទៅតាមការចង់បានរបស់លោកហ៊ុនសែន លោករងឈុនពេលនេះជាមន្ត្រីជាន់ខ្ពស់ម្នាក់នៅក្នុងចំណោមសមាជិកទាំង9រូបរបស់គណៈកម្មាធិការជ្រៀបចំការបោះឆ្នោតសម្រាប់ចិត្តបោះបង់អ្វីៗគ្រប់យ៉ាងដែលកោជបមានដូចជាឡានទំនើបទូនាទីងារជាឯកឧត្តមនិងប្រាក់បៀវត្សច្រើនប្រសិនបើបកប្រឆាំងពិតជាត្រូវរំលាយដោយការក្រុងទុករបស់បកប្រជាជនកម្ពុជាមែន ទួនាទីដែលលោករងឈុនកំពុងតែបំពេញសពថ្ងៃនេះពិតជានរណាណាមិនអាចធ្វើបានឬចង់ចូលបានក៏ចេះតែចូលស្រេចនឹងចិត្តនោះឡើយប៉ុន្តែអ្វីដែលធ្វើឲ្យអតីតអ្នកធ្លាប់បរិគុណភាពអសកម្មពីគណនយោបាយរបស់រដ្ឋាភិបាលកន្លងទៅសម្រេចដល់ចេញនេះព្រោះតែយល់ឃើញថាលោកពុំអាចធ្វើជាអាជ្ញាកណ្ដាលដៃគូប្រកួតគីឡូមិនស្មើគ្នាបែបនេះតទៅបានឡើយ រឿងដែលសំខាន់ជាងនេះលោករងឈុនបញ្ជាក់ជំហរថាលោកពុំអាចធ្វើកិច្ចការដែលក្បត់ពលរដ្ឋឡើយជាពិសេសនោះលោកក៏នឹងមិនស្ដាយក្រោយអ្វីឡើយនៅក្នុងការបោះបង់កៅអីនៅក្នុងឋានៈជាមន្ត្រីជាន់ខ្ពស់ម្នាក់នេះប្រសិនបើលោកធ្វើការទៅដោយពុំបានបំរើផលប្រយោជន៍ឲ្យសាធារណៈបានតទៅទៀតហើយនោះលោកបន្តថាជំហររបស់លោកបើសិនជាមានច្បាប់មួយដែលត្រូវរំលាយគណៈបក្សសង្គ្រោះជាតិចេញដោយគ្មានវត្តមាននៅក្នុងការបោះឆ្នោតក្រុមប្រឹ
ខ្លុំកញ្ចែឲ្យកីឡាប្រកួតហើយដោយគ្មានគូប្រកួតមានតែម្ខាងលោកមិនអាចឈប់ខ្លុំកញ្ចែឲ្យក្រុមកីឡាតែម្ខាងប្រកួតតែម្នាក់ឯងបាននោះទេអ្នកវិភាគមើលឃើញថាការចង់បានរបស់លោកហ៊ុនសែនដែលស្នើឲ្យមានវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនេះបំណងដ៏សំខាន់នោះគឺគ្មានអ្វីក្រៅពីចង់រំលាយបកប្រឆាំងដែលជាគូប្រកួតដ៏សំខាន់របស់លោកចៅនោះឡើយ គេហាក់ទំព័រវិទ្យុអេស៊ីស្រីដដាននេះបានបញ្ជាឲ្យដឹងបន្ថែមទៀតតាមរយៈលោកកឹមសុខអ្នកខ្លាំមើលសង្គមនិងនយោបាយចាត់ទុកថាប្រកាសណាស់មូលហេតុមួយនៅក្នុងចំណោមហេតុផលដទៃទៀតគឺលោកនាយករដ្ឋមន្ត្រីដឹងថាបកប្រជាជនកម្ពុជាពុំអាចយកប្រៀបលើកបកប្រឆាំងបានតាមការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌បានតទៅទៀតនោះទេនេះគឺជាជំរើសដែលបកកាន់អំណាចត្រូវជ្រើសរើសផ្លូវដើររបៀបនេះបើទោះជាត្រូវរងការរិះគន់
Khmer bảo miền thái lượng năng rung liên bạc này dô bài nát đài miễn mê bạc chọc tốt toán tạm phần tổ lạc ca. Mù là hết đài lực hôn sàn xâm ra chất đổi ní lục bình chạy thái cư anh vô tạm rộp biệp đặc nôm rộp bảo tháp hị bà thầy. Bà tù chìa bạc nát cổng nẹ vị phía này dô bài dô khơi thái bảo sân bà xâm ra chất lơ lúc bị kháng bạc căn ổng nát thơ bơ tạm ca trong bán rộp bảo lực hôn sàn cư miền này thái ní cư chê ca rùm lục bảo thông mà nối đài chìa chất bắp cầm bùl. Nơi khăn nông rốt thò mà nông bàn cầm nọt thá, bà tế Campuchia ăn được vọt tàm rốt bọp lạc thị bà chìa thập bà tay xe rây biểu hụt bạc. Bà tù chìa dàng này có đào chó, luộc xóm côn thêm mít này dụt bà tập bạc ông ca nịch phách dụt khởi thá. Vì mình lọ xó lái đà đầm nâng thà xa mà chật chôn khắp bố rốt bọc cô chủ bó, xâm rách đà chanh bi cạc ấy bạp nì.
ក្រៅពីនីតិរឿងដ៏ស្មុគស្មាញថែមទៀតនោះគឺវាធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងទៅលើដំណើរការបោះឆ្នោតទាំងមូលតែម្ដងស្របពេលលោករងឈុនប្រកាសជំហរចុងក្រោយថានឹងដើរចេញពីស្ថាប័នកោជបប្រសិនបើបកប្រឆាំងពុជាត្រូវរំលាយទៅតាមការចង់បានរបស់លោកហ៊ុនសែនលោកក៏ចង់ឃើញអ្នកនយោបាយចេះធ្វើការជាមួយគ្នាដែរ អញ្ញាធិអនុវត្តច្បាប់ដែលមិនលំអៀងជំវិញទៅនឹងករណីកោះហាមន្ត្រីសមនុស្សពីររូបលោកអ្នកនាងជាទីមេត្រីព័ត៌មានមួយទៀតពីគេហទំព័រ មន្ត្រីនៃអង្គការសមនុស្សលីកាដូគឺលោកអមសំអាននិងអ្នកសហគមន៍បង្កកលោកច័ន្ទពុទ្ធិស័ក្រត្រូវប្រារិយអញ្ញារងនៃសាលានំបូរាធានីភ្នំពេញក៏ហៅទៅបំភ្លឺនៅថ្ងៃទី8ខែកុម្ភៈក្នុងនាមជាជនសង្ស័យក្នុងរឿងហឹង្សាដែលប្តឹងដោយក្រុមសន្តិសុខសាលាខណ្ឌដូនពេញនាយកអង្គការលីកាដូចាត់ទុកនៃការកោះរបស់សាលានំបូរាធានីភ្នំពេញថាជារឿងហួសចិត្តត្បិតអ្នកការពារសមនុស្សទាំងពីរអ្នកគឺជាអ្នកដែលត្រូវក្រុមសន្តិសុខវាយបែរ
ការបណ្ដឹងរបស់លោកអំសំអាតនិងលោកច័ន្ទពុទ្ធិស័កដែលប្រដឹងប្រឆាំងក្រុមសន្តិសុខដែលបានប្រើហិង្សាលើពួកគេកាលពីថ្ងៃទី10ខែតុលាឆ្នាំ2016លោកថាការអនុវត្តបែបនេះបង្ហាញថាអាញាធរអនុវត្តច្បាប់ដែលលំអៀងលោកច័ន្ទពុទ្ធិស័កដែលជាអ្នកដែលត្រូវបានគេមើលឃើញច្បាស់នៅពេលនោះថាគាត់គឺជាជនរងគ្រោះព្រោះគាត់បែកចិញ្ចើមគាត់បែកធ្គាមចោមគិញ្ចឹងកបែកក្នុងមាត់និងចំពោះលោកអំសំអាត ហួចចិត្តហើយគិតថាលំអៀងពីប្រទេសអញ្ចឹងឯងហេតុអីបានជាជនបង្កប៉ិតប្រកាសមន្ត្រីបានប្តឹងផ្ដោឬក៏មន្ត្រីបានចាត់ការបែរជាឥឡូវនេះជនរងគ្រោះទាំងពីរត្រូវបានកោះហៅទៅវិញគេហាត់ទំព័រ ចំណែកលោកច័ន្ទពុទ្ធិស័កតំណាងសហគមន៍បង្កបានទៅថតសកម្មភាពនានាក្នុងព្រឹត្តិការណ៍នោះដែរសេចក្តីថ្លែងការណ៍ដដែលបន្តថាក្នុងពេលដែលក្បួនហៅអហិង្សាធ្វើដំណើរឆ្ពោះទៅទីលានប្រជាធិបតេយ្យក្រុមសន្តិសុខខណ្ឌដូនពេញបានបិទផ្លូវរារាំងក្បួននិងបានឆក់យកស្គរនិងឆៃយ៉ាំពីអ្នកហៃក្បួន ពេលនោះក្រុមសន្តិសុខបានវាយទៅលើលោកពុទ្ធិស័កដែលកំពុងថតសកម្មភាពរបស់សន្តិសុខ ចំណែកលោកអំសំអាតបានព្យាយាមដែលសន្តិវិធីដើម្បីបញ្ឈប់អំពើហិង្សានោះក្នុងនាមជាអ្នកការពារសិទ្ធិមនុស្សប៉ុន្តែក្រុមសន្តិសុខក៏បានចោទវាលោកអំសំអាតដែរទាំងនោះអំសំអាតនិងលោកច័ន្ទពុទ្ធិស័ករបួសនឹងត្រូវសម្រាប់ព្យាបាលក្នុងសេចក្តីថ្លែងការណ៍ដដែលអង្គការលីកាដូនិងសហគមន៍បង្កសង្ឃឹមថាព្រះរាជអាជ្ញាអាចបញ្ចប់ការស៊ើបអង្កេតបឋមទៅលើអ្នកការពារសិទ្ធិមនុស្សទាំងពីររូបហើយពិចារណាបណ្ដឹងប្រឆាំងអ្នកប្
ដោយសារតែរឿងនេះហើយក្រុមហ៊ុនអន្តរជាតិនិងអង្គការឃ្លាំមើលសំណុះផងបានរួមគ្នាអំពាវនាវឲ្យអាជ្ញាធររដ្ឋាភិបាលទម្លាក់ចោលការចោទប្រកាន់លើអ្នកទាំងពីរដែលចាត់ទុកករណីនេះថាជាការចោទប្រកាន់ដែលមានចរិតនយោបាយ គម្រោងការសាក់សួរអ្នកទាំងនោះដោយសាលាដំបូងរាជធានីភ្នំពេញកាត់ឡើងស្របពេលដែលមានការរីកដុះដាលនៃការគម្រាមកំហែងដោយប្រើប្រាស់ប្រព័ន្ធយុតិធម៌នៅកម្ពុជាសេចក្តីថ្លែងការណ៍របស់អង្គការដដែលលើកឡើងទៀតថាទឹកតាំងនៃការគម្រាមកំហែងនេះគឺពេលនេះមានមន្ត្រីសិទ្ធិមនុស្សនិងសកម្មជនសិទ្ធិមនុស្សចំនួន21នាក់កំពុងជាប់ឃុំនៅក្នុងពន្ធនាគារដែលពួកគេត្រូវចាប់ប្រកាន់នៅក្នុងសំណុំរឿងដែលពាក់ព័ន្ធទៅនឹងនយោបាយ ក្នុងនោះក៏មានសកម្មជនគណៈបញ្ញោបាយចំនួន14នាក់ដែលត្រូវជាប់ឃុំនៅក្នុងរឿងហឹង្សានៅស្ពាននេះកាលពីខែកក្កដាឆ្នាំ2014នៅពេលដែលក្រុមសន្តិសុខប៉ះទង្គិចទៅនឹងអ្នកតវ៉ាប៉ុន្តែអាជ្ញាធរពុំបានបង្ហាញការប្រឹងប្រែងដើម្បីនាំយកក្រុមសន្តិសុខមកប្រឈមទៅនឹងច្បាប់ឡើយចំពោះការប្រើប្រាស់កម្លាំងដែលមិនមានភាពត្រឹមត្រូវតាមច្បាប់ អនុប្រធានអង្គការឃ្លាំមើលសិទ្ធិមនុស្សប្រចាំតំបន់អាស៊ីលោកហ្វីលរ៉ូប៊ឺតសនត្រូវបានស្រង់សម្ដីមកដាក់នៅក្នុងសេចក្តីថ្លែងការណ៍រួមនោះថាការសាកសួរលោកអមសំអាតនិងលោកច័ន្ទពុទ្ធិសកិច្ចផ្នែកមួយនៃការពន្ពងបង្ខូចឈ្មោះអង្គការសិទ្ធិមនុស្សដែលបំពេញការងារតាមច្បាប់នៅបង្ហាញយ៉ាងច្បាស់ពីការប្រើប្រាស់ពន្ធនាគារដើម្បីគម្រាមកំហែងអ្នកគ្រប់គ្នាដែលបំពេញការងារការពារនិងលើកកម្ពស់សិទ្ធិមនុស្ស លោកថាការគម្រាមកំហែងលើអ្នកតស៊ូមតិដើម្បីសិទ្ធិមនុស្សត្រូវតែបញ្ឈប់ជាបន្ទាន់នៅពេលនេះ
ព្រះរាជអញ្ញារងនៃសាលានំបូរិទ្ធនីភ្នំពេញលោកងិនពេជ្រកាលពីថ្ងៃទី20ខែមករាបានចេញដីកាចំនួន2ដែលដល់លៃពីគ្នាក៏ហៅលោកអំសំអាតនិងលោកច័ន្ទពុទ្ធិស័កឲ្យចុះទៅបំភ្លឺនៅរុស្ស៊ីថ្ងៃទី8ខែកុម្ភៈពីដំណើររឿងបង្កហង្សាដោយចេតនាកាលពីថ្ងៃទី10ខែតុលាឆ្នាំ2016តាមបណ្ដឹងរបស់ឈ្មោះតៃច័ន្ទធូនិងឈ្មោះសំសុធិរៈ ជាញឹកញយមន្ត្រីរដ្ឋាភិបាលតែងហៅចំណាត់ការរបស់តុលាការគឺជាការអនុវត្តនីតិរដ្ឋនិងតែងតែជំរុញឲ្យអ្នកដែលត្រូវចាប់ប្រកាន់រោគមេធាវីល្អៗដើម្បីការពារក្តីជាជាងជាងសេចក្តីថ្លែងការណ៍ឬគុណរដ្ឋាភិបាលឬស្ថាប័នតុលាការប្រធានក្រុមក្រមផ្នែកអង្កេតនៃអង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថា លោកនឹងចុះទៅបំភ្លឺការកោះហៅនេះមិនលោកមានសាក់សិននិងផតាំងបញ្ជាក់ថារូបលន់ជាអ្នករងគ្រោះ ក្រន់តែសំណុំពរទៅប្រមុខរាជរដ្ឋាភិបាលនិងអាជ្ញាធរសូមលោកពិនិត្យមើលទៅលើក្រុមសន្តិសុខ5ទៅ6នាក់នឹងកុំឲ្យខូចទៅដល់កេរ្តិ៍ឈ្មោះរបស់ប្រជាការពាររឺសន្តិសុខផ្សេងទៀតដែលគេល្អដែលគេការពារប្រជាពលរដ្ឋយ៉ាងពិតប្រាកដមិនបង្កបញ្ហាអាក្រក់អាក្រក់សម្រាប់អាជ្ញាធរឬក៏រាជរដ្ឋាភិបាលនោះចំពោះដីកាកោះនេះលោកកថាជារឿងមួយដែលមន្ត្រីយុតិធធម៌បញ្ជូនទៅហើយអញ្ចឹងព្រះរាជអាជ្ញាលោកមានទូនាទ
ังประชังกรมสันติสุขเพลียมเพลียมในกรอยอำเภอฮังแซการปิดไงติดับขายตุลาปนต้าเราหมดรอดเป็นนี้ปมมิ้นจำนวนการน้ำมุ้ยในลายในขนมบันไดสังคมเฟซบุ๊กในขนมเกฮัตตุมปัวหรือบ่อองการสมนุลีกัดโดบานดักมองให้วิดีโอคลิปได้อัดเมื่อเคยกรมสันติสุขวินิจการปีสมนุษย์อย่างปีรูปรถสลักสายอำเภอกรงตึกเตียนลูกฮันเซนบักมิ้นดำนอสายปีกระซุ่งแดนใดโลนนิ่งจิตติเมตรัยกระเล็กมองไอปรมินบังไฮปีกาต่อมาระบบปูรัดขาดก็ก้องเตะตรงหนึ่งปัญหาได้ที่จมูกหนึ่งกรมห้นองยาลียงพันแต่บันเกฮะตรงปอมันโดนปรมินสไตรกัมพูชีบันจบสายไอดังแท้ปูรัดมินตำนอได้ที่หมกปีสลกสายอัมเบอร์ขาดก็ก้องได้กำปองสนในวัดซามกีเรียงไซริธนิพนมปิงการปิดไงตีประมวยแค่กมเพียอังแท้ปูเกนในโรงจำมวยซับดาเตียดำใบจำจำหลายเจ้าเลียปีกระทรวงแดนได้ได้บ้านสัญญาแท้หนึ่งปนเลื่อนดสไลต์ตุ่มนอตในทีนี้จูนดอยโปรดไอบานชัมเกฮะตุ่มปอเหมือนโดยปรมินสไตรกัมพูชีดอดานี้บันเป็นเจ้าไอดังบันทันเตี้ยตามระยะดำนางประเจี๊ยโปรดเมนตุ่มนอตในทีหมกปีขาดก็ก้องเนี่ยใส่ผ่ายยงบ้านไอดังแท้กรมเนี่ยใส่ได้ขาดเหมือนเวิร์ดแต่สระวิ่งเต้ประสันบาสำนองสำหรับกรมโปรดเตียงอ้อเหมือนตอนบันตัวดอดายบนท้ายปีนี้เนสไรก็สำนองโปดรธาพิบาจุยเป็นเลื่อนการดอสไรเรื่องนี้ปลุกปัจจุบันประเจี๊ยปรวดได้กำปองสนะในวัดสามกีแรงไซในแต่มิ้นจุงือดังกันให้เนคลาก็ออกหมกเมียนเชี่ยมติดพองเลือปีนี้เนสไรก็บันปะได้ใส่แตงสร้องในปีได้เจ้ากรมปรวดหมกปีขาดเกาะกองแท้เมียนเนจุยอุปถัมภ์ในปีขางกร้อยคือเหมือนเมียนจีกาปั้นหนูไล่ได้เนสไรสังกัดทุนแท้บ้านเนสไรเมียนกันหน้าปะในโยบายเนื้อขางกร้อยเมียนปรวดเตียงอ้อมันบรรดาไอ้คนใส่ต้อยๆดอกบักล้วนได้ชื่อเตียงอ้ออาหารรอทั้งไงนี่เต้ส่งจุ่มเรียบแท้บะตามกาไอ้ดังปีโปรดมีตำนอดได้ทีหมกปีแคดก็ก้องบันเจาะแท้ตำนอดได้ทีนี้บานกาหลังตั้งปีชนำปีปอนประมวยหมกมาแล้วโปลคือระเบียงกรมห้นองยาลียงพันนังกรมห้นแห่งหอยกันลองมอกโปรดเตียงอ้อก็ทลอบบานดั่งยัดรอกันอันตรากุ้งปีกระทรวงเปียปอนจีจานดองหมกหายก็ปนแต่ดซาแต่ขมิ้นกาฉลอยต้อมเติบปุกก้อนสำหรับจัดล้างกรณีพนมเปิ้งดับใบสวายโรคอันตรากงปีกระทรวงมิ้นสมัติกังปูรัสรกสายอัมเบลเมียนคณีประมาณ7ปีรอยเนี่ยได้กำปองสนะในวัดสามกีแรงไซนี้คือมกรณีพนมเปิ้งตั้งแต่ปีทั้งไงตีมาภัยขายธนูชนำปีปอนดับประมวยฉันได้กระหายคลั่งทนายสกเรทแรงการรอบมันตรายกาปีชิดอัมริจหรืออัฐปไตประจมก่อจมลวดฉันจบปอนเงี่ยมองไอ้ปอร์เมนอันตรายชีตปิกเกฮัตุมปอทำไมบันจบสายไอ้ดังแท้รัฐพิบากรองเปกังในทั้งไอ้ตีบุ้นกลมเพะมาประเมินรัฐพิบากรองวอชิงตันกลมอ้อยทัวร์อ้อยเมียนอัสเทระเพียบในครอนอัมมอนอาซีโบปีการประเมินนี้ทัวร์ละมันต่อปีรับมันตรายกาปีชีตทำไมในรัฐบาลประธานาธิบดีโดนัลด์ทรัมป์บันอังแท้ดอมมอนวิเวียนอัฐปไตได้จันนจุปอนบันเตรียมเตียตรุษสี่เนียนุสทันในกรามเกจปลอมเปลี่ยนกาปีโรเวียงอเมริกนั่งจุปอนขยมบานเยี่ยมมาหายแท้ก็นโยบายระบอบเยื่อมันแปรปรวนไล่จุ่มปวดดับบอลก็เส้นกากุอเมริกบรรทอนตัวสกอตบันดมก็ได้กรุบกรอบได้รัฐบาลระบอบจุ่มปนก็โดยจีประกาศพร้อมในสนธิสัญญาสมปองอเมริกอเมริกจุ่มปนนี่คือจีสกเรย์ทรายการระบอบรัฐมนตรีการปีชิดอเมริกโลเจมิสมาติสในขนมสันนิษฐานปอร์เมียนไงติบุญกมเพชชิมวยนางรัฐมนตรีการปีชิดจุ่มปนโลสเรย์โตโมมิอินนาดา
គេហត្ថបទថ្មីៗដដែលនេះបានបង្ហាញឲ្យដឹងបន្ថែមទៀតតាមរយៈប្រកាសប្រាំនៃសន្ធិសញ្ញាសម្ព័ន្ធមិត្តអាមេរិកជប៉ុនបានបញ្ញត្តិថាអាមេរិកនឹងការពារអធិបតេយ្យក្រោមរដ្ឋបាលរបស់ជប៉ុនដែលរាប់បញ្ចូលទាំងមិនដុំកសិនកាគូដែលចិនបានហៅថាដែលឧយនឹងទាមទារផងដែរនោះសេចក្តីថ្លែងការណ៍របស់រដ្ឋមន្ត្រីការពារជារូបនេះប្រកាសថាធ្វើឲ្យចិនមិនសប្បាយចិត្តឡើយ ប្រជុំកតដាយុនិងតំបន់ក្បែរនោះគឺជាផ្នែកមួយនៃអធិបតេយ្យចិនតាំងពីយូរយារណាស់មកហើយហើយនេះក៏ជារឿងប្រវត្តិសាស្ត្រមួយដែលមិនមានការប្រែប្រួលផងដែរនេះគឺជាសេចក្តីថ្លែងការណ៍ប្រតិកម្មរបស់អ្នកនាំពាក្យក្រសួងការបរទេសចិនលោកលូកាងទៅនឹងសេចក្តីថ្លែងការណ៍របស់អាមេរិកអ្នកនាំពាក្យរូបនេះបានបន្តទៀតយ៉ាងដូចនេះថា យើងទទួលឲ្យភាគីអាមេរិកមានអធិបតេយ្យមកទទួលខុសត្រូវបញ្ឈប់ការធ្វើអន្តរាគមន៍ការធ្វើឲ្យបញ្ហាកាន់តែស្មុគស្មាញនិងបង្កជាអសន្តិភាពនៅក្នុងតំបន់សូមជម្រាបផងដែរថាលោករដ្ឋមន្ត្រីការពារជាតិថ្មីអាមេរិកជេមីស្មាទីសនៅសប្តាហ៍នេះបានបំពេញទស្សនកិច្ចមកកាន់កូរ៉េខាងត្បូងនិងជប៉ុនជាលើកដំបូងក្នុងនាមជាប្រមុខការពារជាតិថ្មីនៃរដ្ឋបាលលោកប្រធានាធិបតីដូណាល់ត្រាំ ដំណើរទស្សនកិច្ចរបស់លោកប្រមុខការពារជារូបនេះដើម្បីបង្ហាញពីជំហរមិនប្រែប្រួលរបស់អាមេរិកមកកាន់សម្ព័ន្ធមិត្តចតទឹកមិនលិចរបស់ខ្លួនគឺជប៉ុននិងកូរ៉េខាងត្បូងអ្វីដែលគួរឲ្យកត់សម្គាល់នោះក្នុងវត្តមានរបស់លោកនៅក្នុងប្រទេសកូរ៉េខាងត្បូងដែលជាចំណតទីមួយនៃដំណើរទស្សនកិច្ចនោះបានធ្វើឲ្យចិនក្តៅក្រហាយម្ដងរួចទៅហើយក្តៅក្រហាយនោះក៏ព្រោះតែក្នុងពេលបំពេញទស្សនកិច្ចនៅទីនោះលោកប្រមុខការពារជាតិបានអះអ
ចិនបានចាប់ផ្ដើមបំផ្លាញសន្តិសុខនៅក្នុងតំបន់និងផលប្រយោជន៍សន្តិសុខរបស់ចិនតែម្តង លោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំរស់សមារីយ៉ាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាព័ត៌មានទាំងនេះតាំងពីដើមរហូតដល់ទីបញ្ចប់នៅពេលនេះក្រុមការងាររួមជាមួយនាងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលា